ចម្ពោះពាកថាលក់បាទចម្ពោះពាកថាលក់នេះបើសិនជាយើងសង្កេតទៅយើងឃើញថាគ្រុបទីកន្លែងទាំងអស់យើងលើពាកនេះក៏ប៉ុន្តែពាកនេះនៅនៅពេលខ្លះដែលមានមហាជុនភាកច្រើនបាទមនុស្សភាកច្រើនយល់ថាការលក់នេះមិនទៅជា កលិបម៉ាននេះឲ្យតែលឺសោថាអ្នកលក់បាទលឺសោថាអ្នកដែលធ្វើការផ្នែកលក់នោះយល់ថាការលក់នោះមិនទៅជាល្អប្រហែលនេះជាជាជាការងារដែលมันខ្វុះណាចាអឺអានេះការយល់ឃើញហើយចំណាយខ្ញុំវិញខ្ញុំសូមបញ្ជាក់ដល់ប្រិយមិត្តដែលកំពុងតែស្ដាប់មធ្យុស្រ្តី FM 102ទាំងអស់ឲ្យបានជ្រាបថាអឺការលក់ឬក៏ពាក្យថាលក់មួយម៉ាត់មានន័យថា គឺជាផ្លូវមួយដែលនាំឲ្យយើងណិញមានជីវិតល្អប្រសើរចា៎ឬក៏យើងហៅមួយយ៉ាងទៀតថាបើសិនជាមិនចេះធ្វើអ្នកលក់ក៏ពិបាកនឹងធ្វើអ្នកមានដែរចា៎បាទបើសិនជាមិនចេះធ្វើអ្នកលក់ក៏ពិបាកធ្វើអ្នកមានដែរហើយបើមិនចេះធ្វើអ្នកលក់ក៏ពិបាកធ្វើអ្នកធំដែរខ្ញុំឲ្យឧទាហរណ៍ដោយគ្លីថាអ្នកធ្វើនយោបាយគាត់เตรียมតៀមលក់គោលនយោបាយរបស់គាត់នឹងប្រជាប្រយ ệ ភិបរបស់គាត់ បើសិនជាគោលនយោបាយរបស់ប๊ะគាត់มันល្អប្រជាប្រិយភាពរបស់គាត់มันល្អគាត់អត់តតัวបានត្រឡប់ឆ្នោតទេយើងបោះឆ្នោតឲ្យគាត់មានន័យថាយើងពេញគាត់គាត់មកឃោសនាឲ្យយើងបោះឆ្នោតឲ្យមានន័យថាគាត់មកលក់គោលនយោបាយប๊ะរបស់គាត់ហើយនឹងប្រជាប្រិយភាពរបស់គាត់អានេះខ្ញុំនិយាយរឿងប๊ะនយោបាយហើយបងប្អូនលោកខ្ញុំនិយាយនេះឲ្យធំបន្តិចព្រោះខ្ញុំគិតថាដែងឲ្យតែពីថាលក់ទាល់តែយើងលក់តំណែងលក់សេវាបានហៅថាលក់ចាមិនមែនទេការពុតលក់នេះគឺកើតគ្របកលែងនៅក្នុងជីវិតរបស់យើងទាំងអស់ បាទឧទាហរណ៍ថាអឺអ្នកដែលយើងទម្លាប់ស្លៀកពាក់បានស្អាតបាទមុនយើងចេញទៅធ្វើការទោះបីយើងធ្វើការអីក៏ដោយนឹងគឺជារបៀបនៃការតបតែងខ្លួនលក់ប្រជាប្រិយភាពរបស់ខ្លួនឲ្យអ្នកដទៃโอเคបាទឲ្យមានការបេនិយមចូលចិត្តពីអ្នកដទៃកាលណាអ្នកនោះឯងមានការនិយមចូលចិត្តពីអ្នកដទៃច្រើនមានន័យថាការងាររបស់គាត់នឹងទទួលបានផលសម្រាប់ច្រើនជាងគេឃើញទេដោយសារគាត់លក់ខ្លួនគាត់ដាច់អញ្ចឹង ខ្ញុំត្រឡប់មកវិញថាចំពោះការយល់ឃើញរបស់ខ្ញុំគឺបើសិនជាយើងមិនចេះលក់យើងពិបាកនឹងធ្វើជាអ្នកមានណាហើយបើសិនជាយើងមិនចេះលក់យើងក៏ពិបាកក្នុងការធ្វើអ្នកធំដែរគេពីព្រោះអឺលក់នេះគឺជារឿងមួយដែលចាំបាច់បំផុតហើយយើងត្រូវតែអឺមានសក្តីកលាហានត្រូវតែយល់ដឹងអំពីការលក់ដូរបាទអឺមែនតែនទៅគឺអ្នកដែលជួបបរាជ័យក្នុងការលក់នោះគេអឺ យើងនេះយើងនិយាយទៅវាដូចជាដូចជាដូចជាថាអដែលយើងផ្ចាញ់ពេកដែងគាត់លក់មិនបានជោគជ័យដោយសារតែគាត់មិនចេះលក់ហើយដែលយើងលក់ដែលបានទទួលបានជោគជ័យដោយសារយើងចេះលក់ប៉ុន្តែគាត់នៅថាលក់មិនបានជោគជ័យដោយសារមិនចេះលក់ហើយលក់ដែលបានជោគជ័យដោយសារចេះលក់វាដូចជាធម្មតាអញ្ចឹងទេខ្ញុំសូមមកសង្កត់ត្រង់វិធីសាស្ត្រនិងសិល្បៈនៃការលក់វិធីសាស្ត្រនិងសិល្បៈនៃការលក់អឺ ដើម្បីឲ្យយើងអាចលូកដោតំណែងបានបាទបើមិនជាយើងនិយាយពីរឿងសិល្បៈនៃការលូកយ៉ាងហោចក៏តកតងជាមួយនឹងដំណាក់កាល3សំខាន់សំខាន់បាទដំណាក់កាល3សំខាន់សំខាន់ដំណាក់កាលទី1គឺដំណាក់កាលគេហៅថាធ្វើបត់បង្ហាញបាទដំណាក់កាលទី1គឺការដំណាក់កាលនៃការធ្វើបត់បង្ហាញអឺដំណាក់កាលទី2គឺដំណាក់កាលនៃការបញ្ចុះបញ្ចូលបាទ ហើយនឹងដំណាក់កាលចុងក្រោយគឺយើងហៅថាដំណាក់កាលនៃការសម្រេចក្នុងការលក់ចា៎បាទហើយខ្ញុំសូមទៅដំណាក់កាល1 1ដោយសង្ខេបសង្ខេបថាចម្ពោះដំណាក់កាលដែលយើងទៅធ្វើបတ်បង្ហាញដើម្បីឲ្យគេចាប់អារម្មណ៍ទៅលើសេវារបស់យើងឬក៏ផលិតផលរបស់យើងនៅពេលដែលយើងទៅធ្វើបတ်បង្ហាញឲ្យវិយដែលយើងត្រូវត្រៀមឲ្យបានល្អជាងគេនោះគឺយើងត្រូវត្រៀមខ្លួនឯងឲ្យបានល្អជាងគេ ចា៎បាទយើងឧទាហរណ៍ថាអឺយើងលក់ផលិតផលអ្វីយើងត្រូវតែត្រៀមខ្លួនឆ្លៀកពាក់ណាអឺឲ្យសំរម្ងជាមួយនឹងផលិតផលដែលយើងទៅលក់នោះបាទយើងឧទាហរណ៍ថាបើសិនជាយើងទៅលក់ខ្សែភ្លើងសម្ភារៈអកិសនីអឺឯកសន្ឋានដែលយើងទៅលក់ដោយើងត្រូវឲ្យមើលទៅសមជាអ្នកដែលមានវិជាជីវៈណាក្នុងការលក់ដោគ្រឿងភ្លើងគ្រឿងអកិសនី បាទតែបើសិនជាយើងទៅលក់គ្រឿងក្អូបមានន័យថាយើងត្រូវទៅស្លៀកពាក់ឲ្យបានសមរម្យណាអឺដែលគេមើលមកថាគ្រាន់តែឃើញការស្លៀកពាក់ការតបតែងរបស់យើងវាដែងឆ្លោះបញ្ចាំងថាយើងជាអ្នកលក់គ្រឿងក្អូបចា៎ហើយនៅពេលដែលបន្ទាប់ណាក្នុងពេលដែលយើងទៅជួបអតីតជនចំណុចមួយទៀតគឺថាយើងត្រូវស្គាល់អតីតជនជាមុនបាទមុនយើងទៅជួបអតីតជនយើងត្រូវស្គាល់អតីតជនជាមុន អ្នកខ្លះយល់ថាការលក់គឺជារឿងចៃដន្យបាទអាចជួបដោយចៃដន្យឬក៏អីអញ្ចឹងទៅណាប៉ុន្តែមែនតែនគឺថាការលក់ដੋមិនមែនជារឿងចៃដន្យទេចានៅពេលដែលយើងទៅលក់ដាច់ថាយើងត្រូវស្គាល់អតីតយុត្តរបស់យើងណាបើຕົកណាជាមិនច្បាស់ខ្លាំងក៏ត្រូវស្គាល់ណៃចំណុចសំខាន់សំខាន់របស់របស់គាត់ដែរចាឧទាហរណ៍ថា កម្រិតអប់រំរបស់គាត់លក្ខណ្ឌពីពីពីរបស់គាត់តើគាត់នឹងនៅលីវឬក៏មានក្រុមគ្រួសារហើយបើតែយើងអាចដឹងដល់ថាគាត់មានកូនចៅយ៉ាងដូចម្ដេចជីវភាពគ្រួសារគាត់យ៉ាងណាអានោះរិតតละអទៅទៀតហើយបើសិនជាយើងកាន់តែច្បាស់នឹងពីស្ថានភាពបច្ចុប្បន្នរបស់គាត់ទៅទៀតមានន័យថាយើងទៅដល់យើងអាចនិយាយទៅចូលគ្នាតែម្ដងពីព្រោះយើងយល់ពីគាត់ចា៎ហើយខ្ញុំចូលដល់ចំណុចទី2តកតងជាមួយនឹងការបញ្ចុះបញ្ចូលបាទដោយសារយើងមានពេលខ្លីពេក អឺកាបញ្ចុះបញ្ចោលអតីតជនអ្នកខ្លះខ្ញុំឃើញថាឆ្លងកាត់អាជីពក្នុងការលក់ហើយនឹងខ្ញុំជួបអ្នកលក់មកប្រហែលជា15ឆ្នាំនេះខ្ញុំឃើញថាអ្នកលក់ខ្លះគាត់មកគឺថាគាត់បង្ខំមែនតே បាទគាត់បង្ខំមែនទេគឺថាគាត់មកដល់គាត់ដឹងតែពីបញ្ចុះបញ្ចោលអតិធិជនឲ្យទិញតែម្ដងហ៎ចា៎បាទដោយគាត់អត់ដឹងថាអតិធិជននឹងត្រូវការអីណាឲ្យខ្លួនឯងអាចលក់អីឲ្យគាត់ទេណាហ្នឹងណាអញ្ចឹងចំពោះការបញ្ចុះបញ្ចោលអតិធិជនសំខាន់បំផុតយើងត្រូវចេះវាយតម្លៃថាអតិធិជននឹងយើងអាចលក់អីឲ្យគាត់បានណាចំពោះទំនិញឬក៏សេវាកម្មដែលយើងមាន ហើយមើលទៅគាត់ថាតើគាត់នឹងត្រូវការអីឬក៏បើមិនចឹងទេយើងត្រូវតាំងសំណួរខ្លះខ្លះដើម្បីរកឲ្យឃើញពីតម្រូវការរបស់គាត់ជាមុនសិនណាមុននឹងយើងធ្វើការបញ្ចុះបញ្ជូលគាត់បាទហើយបើមិនចឹងជាយើងមិនបានតាំងសំណួរឲ្យឃើញថាគាត់ត្រូវការអីផងហើយយើងចេះតែព្យាយាមបញ្ចុះបញ្ជូលគាត់មានន័យថាការបញ្ចុះបញ្ជូលយើងរបស់យើងមានពេលខ្លះវាមិនឆ្លើយតបជាមួយនឹងតម្រូវការដែលគាត់កំពុងតែចង់រកទីចាអឺ បើសិនជាប្រិយមិត្តមានសំណួរខ្ញុំនឹងបញ្យល់បន្ថែមហើយចំពោះចំណុចទី3វិញការបတ်នៃការលក់បាទអ្នកលក់ខ្លះគឺថាគាត់បានចំណាយពេលក្នុងដំណាក់កាលទី1ច្រើនពេកដំណាក់កាលនៃការធ្វើប័ណ្ណបង្ហាញច្រើនពេកដំណាក់កាលនៃការបញ្ចុះបញ្ចូលច្រើនពេកអញ្ចឹងគាត់គាត់អស់ពេលវេលាក្នុងការធ្វើការបတ်ការលក់ឬក៏ការសម្រេចនៃការលក់របស់គាត់ឧទាហរណ៍ថាគាត់អាចបានគ្រប់គ្រងពេលវេលាទេណា អតិតិជនហ្នឹងមែនទែនគាត់រវល់ហើយគាត់មានពេលជួបប្រហែលជា10នាទីហើយចៃដនយើងគាត់ទៅធ្វើបត់បង្ហាញរបស់គាត់ហ្នឹងអស់7 8នាទីបាទហើយតែបញ្ចុះបញ្ជូលគាត់អស់2 3នាទីឲ្យទៀតសอลជូនកៅសอลបាន1នាទីអីអញ្ចឹងនៅពេលដែលយើងសម្រេចក្នុងការលក់គឺថាយើងពិបាកនឹងសម្រេចណាដោយសារពេលដែលយើងសอลចុងក្រោយហ្នឹងគឺវាខ្លីពេកមកលោះហើយយើងត្រូវនេះបាទហើយបើក្នុងបត់ពិសោធន៍របស់ខ្ញុំជាស្ដែងកាលណាខ្ញុំទៅជួបបតិតិជនខ្ញុំត្រូវសួរគាត់ថា ថ្ងៃនេះបងមានពេលសម្រាប់ឲ្យខ្ញុំជួបរយៈពេលប្រមាណបាទខ្ញុំអាចជួបបង20នាទីបានទេឬក៏ខ្ញុំអាចជួបបងកន្លះម៉ោងបានទេឬ1ម៉ោងបានទេបើមិនជិះគាត់ថា20នាទីក៏បានអាហ្នឹងយើងនិយាយតាម20នាទីយើងត្រូវលេីថាយើងត្រូវទុកពេលប្រហែលជា5នាទីដើម្បីសម្រាប់នីការលក់របស់យើងហើយបើមិនជិះយើងមិនបានដឹងពីពេលពលាទេសម្រាប់តែយើងនិយាយដល់ពេលម៉ោងដែលគាត់ត្រូវទៅធ្វើការឲ្យមួយទៀតមានន័យថាយើងអស់ឱកាសក្នុងការសម្រេចនីការលក់របស់យើងហើយ អញ្ចឹងការជួបនៅពេលហ្នឹងគឺជាការជួបមួយអត់ប្រយោជន៍បើការលក់ដែលជោគជ័យហ្នឹងទោះតាលក់បានច្រើនយើងហៅថាជោគជ័យហើយមើលលក់មិនបានហើយវាមិនមែនជាជោគជ័យមែនឬមិនមែនណាចា៎បាទមើលមែនតើគាត់សង្កត់លឺចំណុច2ទី1គាត់ជួបការលំបាកក្នុងការម្ចោះម្ចោលហើយគាត់ចង់ឲ្យមានឧទាហរណ៍1 2ដើម្បីឲ្យជាកម្លាំងចិត្ត គាត់អាចទៅបញ្ចុះបញ្ចោលអតិធិជនថែមទៀតហើយបើសិនជាលក់ទលតលក់បានច្រើនបានហៅថាជោគជ័យឬក៏យ៉ាងម៉េចអញ្ចឹងសុំកញ្ញាសុផនណាខ្ញុំខ្ញុំសុំឆ្លើយត្រង់ចំណុចការបញ្ចុះបញ្ចោលអតិធិជនបាទចំណុចបញ្ចុះបញ្ចោលអតិធិជនអឺឥឡូវនេះសាកល្បងឧទាហរណ៍ថាខ្ញុំកំពុងតែបញ្ចុះបញ្ចោលកញ្ញាសុផនណាតែម្ដងតើបាទហ្នឹងអឺ អ <Sess> ្វីដែលខ្ញុំអាចឆ្លើយនៅកញ្ញាទະພັນណានៅពេលនេះបានគឺថាខ្ញុំសុំសរសើរសរសើរស្ងថាកញ្ញាទະພັນណាគឺថានៅរៀនរៀនមិនទាន់ចប់ទេហើយក៏ចាប់ផ្ដើមដឹកឆ្លៀតធ្វើជាអ្នកលក់បាទឆ្លៀតធ្វើជាអ្នកលក់ដើម្បីរកចំណូលបន្ថែមចា៎ហើយជាទូទៅក្នុងបរិយាកាសប្រទេសកម្ពុជាដែលធម្មតាក្តៅណាចា៎ហើយដីហុយទៅទៀតជាទូទៅគឺថាស្ត្រី มันចង់ធ្វើទេជាអ្នកលក់នេះព្រោះគាត់ខ្លាចហុយខ្លាចកដៅគាត់ខ្លាចប៉ះពាល់ដល់សម្រោះរបស់គាត់អញ្ចឹងការដែលកញ្ញាសុផាណាសម្រេចចិត្តធ្វើជាអ្នកលក់នេះគឺឆ្លុះបញ្ជាក់ថាកញ្ញាសុផាណាគឺមានមហិច្ឆតាហើយនឹងមានសេចក្តីក្លាហានខ្លាំងណាស់បានអាចអាចជីបជាចាប់អាចជីបជាអ្នកលក់ហើយអញ្ចឹងទេខ្ញុំមានចំណឿថាទៅថ្ងៃអនាគតគឺកញ្ញាសុផាណានឹងក្លាយទៅជាអ្នកលក់មួយដែលទទួលបានជោគជ័យហើយ អ uh, ឺខ្លាយទៅជាអ្នកធំឬក៏អ្នកមានជាមិនខានណាហើយខ្ញុំខ្ញុំអាចឆ្លើយដោយគ្ល័យហើយខ្ញុំជឿថានេះគឺជាចំណុចខ្លះដែលយើងត្រូវបញ្ចុះបញ្ចូលអតីតជនបាទអញ្ចឹងដើម្បីបញ្ចុះបញ្ចូលអតីតជនបានកញ្ញាផលណាឃើញនេះនៅពេលដែលខ្ញុំស្គាល់កញ្ញាសុផានណាជានិស្សិតហើយខ្ញុំស្គាល់កញ្ញាសុផានណាជាអ្នកប្រកបអាជីវកម្មក្នុងការលក់អញ្ចឹងដើម្បីខ្ញុំបញ្ចុះបញ្ចូលទៅកញ្ញាសុផានណាឃើញមានការងាយស្រួលអានឹងចំណុចទី1ណា ចំណុចទី2យើងឧទាហរណ៍ថាបើមានការចំទាស់មកវិញយើងឧទាហរណ៍ថាអឺចាប់ទុកកញ្ញាសុផានណាជាអតីតជនរបស់ខ្ញុំតចោះនៅពេលលឺខ្ញុំនយអ៊ីចឹងណាថាថ្ងៃក្រោយនឹងតលោកបានជួបជ័យហើយនឹងខ្លាយទៅជាអ្នកធំឬក៏អ្នកមានអឺខ្ញុំមិនជឿឧទាហរណ៍ថាលោកកញ្ញាសុផានណាចំទាស់មកអញ្ចឹងថាខ្ញុំមិនអត់ជឿអូខេបាទអញ្ចឹងខ្ញុំអាចឆ្លើយដោយគិតថាកញ្ញាសុផានណាមើលមកខ្ញុំមក ខ្ញុំច <worldwide> ាប <prepared> ់ដ <time> <muỗnicism> ើមធ្វើការប្រ២ប្រខែ70មកអូខេចាបាទប៉ុន្តែហេតុអីបានជាខ្ញុំអាចคลายទៅជានីយោក្រមហ៊ុនមួយបានណាហើយដែលមានប្រាក់ចំណូលខ្ពស់បានចាអញ្ចឹងទេបើសិនជាមិនជឿមានន័យថាយើងនឹងមិនខិតខំប្រឹងប្រែងបើសិនជាយើងមានចំណូលគឺយើងខិតខំប្រឹងប្រែងចាបាទអញ្ចឹងដើម្បីឲ្យចំណូលคลายទៅជាការពិតគឺ សីសងទៅលើការខិតខំប្រឹងប្រែងរបស់យើងអញ្ចឹងដើម្បីអាចឲ្យយើងប្រឹងប្រែងបានលុត្រាតែយើងជឿបើមិនជាយើងមិនជឿការខំរបស់យើងក៏មិនប្រកបជាខំដែរតែបើមិនជាយើងជឿយើងនឹងខិតខំប្រឹងប្រែងកាន់តែខ្លាំងបាទអានេះគ្រាន់តែខ្ញុំឲ្យក ን លឹះនៃការបញ្ចុះបញ្ចុះតាមសាច់រឿងនីមួយៗឲ្យចំពោះពាក្យថាទលតលក់បានច្រើនបានជោគជ័យມັນប្រកបទេកញ្ញាសុផាណាយើងយើងយើងត្រូវគិតពីចំណុចអូខេការលក់បានច្រើន យើងទទួលស្គាល់អានេះចំពោះអ្នកគ្រប់ក្រងយើងឬត្រូវការរបស់យើងគាត់ទៅពិតជាឲ្យតម្លៃថាអ្នកដែលលក់បានច្រើនគឺថាជាអ្នកលក់ដែលទទួលបានជោគជ័យហើយក៏ប៉ុន្តែយើងខ្លួនយើងនៅមួយចំណុចទៀតបើមិនជានៅពេលនេះយើងលក់មិនបានយើងសួរថាចំណេះដឹងផ្នែកលក់របស់យើងបានរីចម្រើនជាងមុនដែរឬអត់បើមិនជាយើងអឺចំណេះដឹងរបស់យើងបានរីចម្រើនជាងមុនមានន័យថាការដែលយើងលក់មិនបាននៅពេលនេះ ដោយសារតែយុទ្ធសាស្ត្រនិងវិធីសាស្ត្រនៃការធ្វើទីផ្សាររបស់ថ្នាក់ដឹកនាំក្រុមហ៊ុនហ្នឹងมันទាន់ឆ្លើយតបទៅលើតម្រូវការនៅក្នុងទីផ្សារมันមែនជាកំហុសរបស់យើងទេបាទអញ្ចឹងកញ្ញាសុផានណាត្រូវមើលលើពីចំណុចហ្នឹងបាទត្រូវមើលលើពីចំណុចហ្នឹងជួនកាលយើងលក់បានការពិតដោយសារតែយុទ្ធសាស្ត្ររបស់គេធ្វើត្រូវមិនមែនដោយសារយើងប្រកែកលក់ទេណា បាទប៉ុន្តែមានពេលខ្លះយើងលក់មិនបានមិនមែនដោយសារយើងមិនចេះលក់ទេតែយើងត្រូវស្គាល់ខ្លួនយើងថាយើងមានចំណេះដឹងច្បាស់លាស់ហើយទោះបីជាយើងលក់មិនបានក៏ដោយក៏ប៉ុន្តែការពិតបញ្ហាមិនមែនមកពីយើងទេពីព្រោះយើងបានខិតខំព្យាយាមលក់ហើយយើងមានចំណេះដឹងយើងយើងច្បាស់ខ្លួនឯងថាចំណេះដឹងរបស់ខ្ញុំបានរីចម្រើនជាងមុនណាអញ្ចឹងទេវានឹងមានឱកាសណាមួយទៀតធ្វើឲ្យយើងលក់បានច្បាស់ជាងនេះហើយទីបំផុត យើងនឹងធ្វើតัวបានជោគជ័យក្រွန်តែពេលនេះឬក៏ពេលណាមួយនៅកន្លែងណាមួយផ្សេងទៀតតែប៉ុណ្ណោះចា៎អឺដោយឡែក ចុះចំពោះបាទបងបងស្រីមុំបាទនៅខាងកំពង់ស្ពឺហើយក៏ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តវត្ថុស្រី102 FM ទាំងអស់នៅខាងកំពង់ស្ពឺខ្ញុំជឿថាកំពង់ស្ពឺស្ដាប់ច្បាស់ព្រោះខេត្តជិតណាបាទខេត្តខេត្តនៅជិតអឺបងស្រីមានសំណួរមកសំណួរបងស្រីវិញថានេះសំណួរនេះមានតែប៉ុណ្្នឹងទេប៉ុណ្្នឹងប៉ុណ្្នឹងពិបាកឆ្លើយណាស់បងស្រីព្រោះបងស្រីសួរថាអាដែងខ្ញុំចាប់ប diagram ធ្វើជាអ្នកលក់ ប្រាក់ខែ70ដុល្លារហើយធ្វើយ៉ាងដូចមួយដេចបានអាចคลายទៅជាអឺដែញប្រធានក្រុមហ៊ុនអ្នកគ្រប់គ្រងក្រុមហ៊ុនមួយបានតែមានកលឹះអអ្វីខ្លះដែលដែញអាចចែកជូនបានអឺខ្ញុំសូមឆ្លើយជូនបងស្រីដោយខ្លីខ្លីថាខ្ញុំរំលឹកឡើងវិញនៅឆ្នាំ94ខ្ញុំចាប់ផ្ដើមធ្វើជាអ្នកលក់លើកដំបូងហើយការសម្រេចចិត្តមកធ្វើជាអ្នកលក់នេះបងស្រីមិនមែនចាប់ផ្ដើមដោយចៃដอนទេ ពីប្រមូលចំនួនអ៊ុនតាក់មានន័យថាពីឆ្នាំ92ដល់ឆ្នាំ94ខ្ញុំបានធ្វើជាអ្នកបកប្រែបាទហើយអ្នកដែលមានចំណេះដឹងលោហតដល់ធ្វើជាអ្នកបកប្រែជាភាសាអង់គ្លេសនៅสมัยនោះគេមិនសម្រាប់ចិត្តមកធ្វើជាអ្នកលក់ទេភាកច្រើនគេទៅរោគកាងារណាដែលខ្ពស់ខ្ពស់ជាងអ្នកលក់ពីព្រោះគេយល់ថាអាចអាច ហើយខ្លាយទៅជីអ្នកលក់ហ្នឹងគឺជាការងារមួយដែលវាអត់ទៅលិបណាវាអត់មិនមែនជាការងារធម្មណាជាការងារកបិចកបុកប៉ុន្តែខ្ញុំបានយល់ឃើញថាដបើខ្ញុំអាចខ្លាយទៅជីអ្នកលក់ដល់ពូកែម្នាក់បានណាខ្ញុំនឹងធ្វើខ្លួនខ្ញុំឲ្យខ្លាយទៅជីអ្នកមានឬក៏អ្នកធំម្នាក់បាននៅថ្ងៃមុខអញ្ចឹងខ្ញុំក៏បោះចូលប្រលោកធ្វើជាអ្នកលក់ពីឆ្នាំ94មកហើយរបៀបដែលខ្ញុំធ្វើឲ្យខ្លួនខ្ញុំបានរីកចម្រើន គឺជាការអភិវឌ្ឍខ្លួនមួយអត់ឈប់ឈរទេណាបងស្រីគឺជាការអភិវឌ្ឍខ្លួនមួយអត់ឈប់ឈរអឺថ្ងៃត្បិតតែខ្ញុំអឺມັນមានឱកាសក្នុងការរៀនសូត្រនៅសាលាទូទៅបានច្រើនក៏ប៉ុន្តែខ្ញុំព្យាយាមរៀនវគ្គខ្លីៗនៅក្នុងពេលដែលខ្ញុំធ្វើការគឺខ្ញុំរៀនបណ្ដារបណ្ដារជារៀងរហូតបាទខ្ញុំរត់រៀននៅជំនាញច្រើនបាទខ្ញុំឆ្លើយដោយគិតថាជំនាញច្រើនដែលចាំបាច់ក្នុងការធ្វើការងារឲ្យអឺកាន់តែបាទឲ្យកាន់តែរីកចម្រើនបាទអញ្ចឹង ពេលដែលខ្ញុំធ្វើការបណ្ដើខ្ញុំទទួលបានផលល្អក្នុងការងារបណ្ដើខ្ញុំថែមជំនាញមកបណ្ដើវាធ្វើឲ្យខ្ញុំមានឱកាសចាប់យកមុខតំណែងកាន់តែធំឡើងធំឡើងបាទរហូតដល់ខ្ញុំខ្លាយទៅជាអ្នកគ្រប់គ្រងក្រុមហ៊ុនឲ្យគេពី3ក្រុមហ៊ុនមុននឹងខ្ញុំហ៊ានលັດតិភាពមកបើកអាដាញ់ក្រុមហ៊ុនខ្លួនឯងចំពោះចំណុចមួយទៀតដែលបងស្រីសួរថាអាដាញ់តើត្រូវប្រើពាក្យសម្ដីយ៉ាងម៉េច ដើម្បីបញ្ចុះបញ្ចូលអតតិជនណាដើម្បីឲ្យអតតិជននឹងគេចូលចិត្តយើងឬក៏និយាយយ៉ាងម៉េចឲ្យគេចង់ទិញយើងបាទហើយព្រោះគេទិញហើយថ្ងៃក្រោយឲ្យគេត្រឡប់មករោយើងទៀតបាទអឺខ្ញុំសូមឆ្លើយដោយគ្លីបងស្រីព្រោះថាយើងគិតថាបើឆ្លើយវែងពេកប្រហែលជានឹងចប់ទៅសម្រួលនឹងមួយអស់ម៉ោងទៅណាຕົកម៉ោងបន្តិចទៀតអញ្ចឹងខ្ញុំសូមឆ្លើយដោយគ្លីថាបងស្រីបើសិនជាយើងចាំឲ្យតាអតតិជនមករោយើងមានន័យថាយើងអាចនឹងបាត់អតតិជន តែបើសិនជាយើងមានពេលទៅរកអតីតជនយើងនឹងធ្វើឲ្យអតីតជនមិនផ្លិចយើងទេអានេះខ្ញុំសូមឆ្លើយដោយគ្លែងអញ្ចឹងឧទាហរណ៍ថាបងស្រីលក់ដូរតំណែងនៅផ្ទះឬក៏នៅដាញ់ហាងតំណែងរបស់បងស្រីហ្នឹងបងស្រីត្រូវចាំថាទៅអតីតជនដែលមកទិញបងហ្នឹងអ្នកណាយនៅចិត្តចិត្តហ្នឹងមកពីកន្លែងណាខ្លះបាទអញ្ចឹងបងស្រីត្រូវឆ្លៀតពេលទៅលេងពួកគាត់នៅថ្ងៃណាមួយបាទឆ្លៀតអមថាលើថ្ងៃណាថ្ងៃអាទិត្យអញ្ចឹង អឺបងស្រីត្រូវដឹងថាគាត់មកពីកន្លែងណាខ្លះរួចហើយគឺថាបើទាំងជាបងស្រីមានពេលបងស្រីអាចជិះម៉ូតូទៅទៅសួរសົບតុកគាត់បាទក្នុងពេលទៅសួរសົບតុកគាត់យងមានអីបន្តិចតួចទៅបាទ អញ្ចឹងណាហើយអាចចំណុចកន្លែងហ្នឹងនឹងធ្វើឲ្យគាត់ហ្នឹងមិនផ្លិចយើងទេណាអញ្ចឹងរៀងរាល់ពេលដែលគាត់នឹកឃើញចង់ទិញអីមួយគឺថាគាត់នឹកឃើញយើងមុនគេបាទគាត់ថាជាអ្នកលក់ដែលមានការគួសសមជាអ្នកលក់ដែលមានដីដែលចេះយល់សក់តុបដែលអ្នកទិញអីបាទសូមអរគុណប៉ណ្ណឹងតទៅនេះជាចងងាយឆ្ងាយ2 3គីឡូឬក៏លឹះពីទេចចិត្តហ្នឹងក៏ត្រូវមកជួយទិញតែហ្នឹងបាទត្រឹមទៅឧទាហរណ៍ថាដោយខ្ញុំរាល់ថ្ងៃគឺខ្ញុំព្យាយាមចុះជួបអតីតជនទូ ទាំងប្រទេសទោះបីជាខ្ញុំមានការរវល់យ៉ាងណាក៏ដោយឲ្យតែខ្ញុំអាចឆ្លៀតទៅបានគឺខ្ញុំទៅភ្លាមមិនថាខ្ញុំត្រូវធ្វើដំណើរពេលយប់ឬពេលថ្ងៃទេបាទពីព្រោះនៅពេលដែលអតីតជននឹកឃើញយើងគឺអតីតជននឹងនឹកឃើញផលិតផលរបស់យើងតែនៅពេលដែលអតីតជននឹកឃើញគេអតីតជននឹងនឹកឃើញផលិតផលរបស់គេហើយតែនឹកឃើញគេនឹកឃើញផលិតផលរបស់គេមានន័យថាគាត់ភ្លេចយើងហើយនៅពេលដែលយើងធ្វើអាជីវកម្មពិសេស យើងត្រូវបែងឲ្យច្បាស់យើងត្រូវបែងចែកឲ្យច្បាស់ថាតើអាជីវកម្មដែលយើងធ្វើនោះក្នុងຂະຫນາດក្នុងຂະຫນາດមួយណាហើយធម្មតាຂະຫນາດមានតែ3ទេຂະຫນາດតូចຂະຫນາດមធ្យមនិងຂະຫນາດធំចា៎បាទហើយនៅកន្លែងនេះគឺថាຂະຫນາດធំខ្ញុំសូមមិននិយាយទេហើយຂະຫນາດតូចក៏ខ្ញុំគិតថាខ្ញុំមិនចាំបាច់និយាយទេបាទពីព្រោះអ្វីដែលវានឹងឆ្លើយតបចំទៅនឹងប្រធានបាតរបស់យើងតែម្ដងគឺភាកច្រើន អាចតកតងជាមួយនឹងការងារផ្នែកលក់ហើយនឹងអាជីវកម្មຂະຫນາດតូចបាទហើយໂດຍពិសេសដែលនឹងចាប់ផ្ដើមធ្វើអាជីវកម្មລี้ยงឡានລี้ยงអីនេះពិសេសត្រូវដឹងថាពិសេសក៏នឹងចាប់ផ្ដើមនៅក្នុងអាជីវកម្មຂະຫນາດតូចឬក៏ຂະຫນາດតូចមែនទែនបាទប៉ុន្តែនេះມັນដល់តូចមែនទែននេះពួកយើងអាចចំណាយលុយដល់ຫມື່ນណីដែរបាទយើងអាចດໍາເນີນການបានអាចດໍາເນີນການបានអញ្ចឹងទេពិសេសកាលណាយើងធ្វើអាជីវកម្មຂະຫນາດតូចពិសេសត្រូវយល់ថាការគ្រប់គ្រងអាជីវកម្មຂະຫນາດតូចគឺជាការគ្រប់គ្រងដោយຄົນອ້າຍ okay ហៅថា self manage ឬ self employ មានន័យថាគ្រប់គ្រងដោយខ្លួនឯងស៊ីប្រាក់ខែរបស់ខ្លួនឯង okay បាទគ្រប់គ្រងដោយខ្លួនឯងជីប្រាក់ខែរបស់ខ្លួនឯងឬក៏ជួលកើធ្វើការដោយខ្លួនឯងហ្នឹងມັນមានប្រាក់ខែទេធ្វើយ៉ាងម៉េចឲ្យជីវកម្មនឹងដើរអញ្ចឹងទេបងចង់បិទឲ្យច្បាស់ពីព្រោះថានេះបងជិះឡានមកប្រហែលជា10ឆ្នាំជាងហើយហើយលี้ยงឡានក៏ច្រើនកន្លែងដែរ ហើយខ្ញុំសង្កេតឃើញថាកន្លែងលៀងឡានដែលដំណើរការល្អភ្នាក់ច្រើនគឺជាកន្លែងលៀងឡានដែលមានម្ចាស់កត់ឈោមើជាប់លាប់ចា៎បាទហើយកន្លែងលៀងឡានដែលឃើញបើកហើយរលំទៅវិញហ្នឹងគឺជាកន្លែងលៀងឡានដែលបើកហើយម្ចាស់ហ្នឹងអត់ស្ូវរវល់ជាមួយនឹងអាជីវកម្មរបស់ខ្លួនទេចា៎ហើយអឺជាឆដែងចំពោះប័តពិសោតរបស់ខ្ញុំវិញខ្ញុំក៏ឃើញអញ្ចឹងដែរណាមិនថាតែខាងលៀងឡានទេអាជីវកម្មអីក៏ដោយឲ្យតែបើកជាអាជីវកម្មខ្នាតតូចហើយ មិនចាស់អាជីវកម្មនឹងគ្មានពេលវេលាมันបានមើលអាជីវកម្មនឹងទេអាជីវកម្មនឹងมันมันរស់ទេអូខេបាទมันរស់ទេនេះហើយជាមូលហេតុដែល80%នៃអាជីវកម្មខ្នាតតូចត្រូវដួលត្រឡប់ទៅវិញនៅក្នុង4ឆ្នាំត្បូងបាទក្នុង4ឆ្នាំត្បូងអញ្ចឹងបើសិនជាក្រោយពីការដាញ់បោកស្រាយបន្តិចឲ្យពិសេសអាចយល់ដឹងខ្លះខ្លះខ្ញុំអាចឆ្លើយ ចុះចំពោះជំនួថាធ្វើដោយម្ដេចឲ្យលក់ដាច់ខ្ញុំហ៊ានឆ្លើយថាខ្ញុំនឹងឆ្លើយថាពិសិដ្ឋឯងត្រូវតែមានអ្នកជំនោម្នាក់ដែលមើលអាជីវកម្មនឹងឲ្យដិតដល់បាទអ្នកជំនោហ្នឹងមិនមែនមានន័យថាខ្លួនមកមកលៀងឡានត្រាប់តែតនុយមកបាវដៃมันប្រឡាក់ជើងมันទៅទឹកបានទេចា៎បាទបើសិនជាគាត់ខ្លាចប្រឡាក់ដៃគាត់ខ្លាចទៅទឹកជើង បើសិនជាយកល្អកុំមកបើធ្វើអាជីវកម្មเลี้ยงឡានអីបាទហ្នឹងហើយកុំកុំមកបើធ្វើអាជីវកម្មเลี้ยงឡានអីហ្នឹងมันទៅទូបានជោគជ័យទេពីព្រោះយ៉ាងអីបានជាខ្ញុំហ៊ានថាអ៊ីចឹងយើងធ្វើគឺយើងនឹងយល់ណាហើយបើសិនជាយើងមិនធ្វើគឺយើងមិនយល់ទេហើយបើសិនជាយើងខ្លួនឯងមិនយល់ហើយយើងព្យាយាមប្រើមនុស្ស ខ្ញុំជឿថាការប្រើមនុស្សមិនចំចំណុចដែលយើងចង់បានទេពីព្រោះយើងខ្លួនឯងអត់ទៅយល់ផងយើងទៅប្រើគេយ៉ាងម៉េចឲ្យទៅធ្វើឲ្យបានត្រឹមត្រូវនឹងសំខាន់បំផុតគឺថាយើងត្រូវរៀនធ្វើដោយខ្លួនឯងឲ្យយល់នេះនេះជាចំណុចសំខាន់ហើយទី2កាលណាតែយើងធ្វើខ្លួនឯងយើងផ្ដល់សេវាខ្លួនឯងដល់អតីតជន ម zaman... like ានន័យថាអតិតិជនរវាងអតិតិជននឹងយើងចាប់ផ្ដើមមានសម័ន្និចិត្តនឹងគ្នាទៅវិញទៅមកអូខេបាទអញ្ចឹងអតិតិជនពេលខ្លះគាត់មកលៀងឡានមិនមែនពេលខ្លះទេភិកច្រើនមកលានឡាននៅកន្លែងយើងមិនមែនដោយសារតែកន្លែងនឹងលៀងស្អាតជាងគេបាទកន្លែងនឹងប្រើសបុលល្អជាងគេបាទកន្លែងនឹងមានកន្លែងលៀងទំនើបជាងគេទេមានពេលខ្លះគឺថាគឺគាត់ទទួលបានសេវាមួយដែលគាត់មានអារម្មណ៍ល្អមានសេចក្តីសុខនៅពេលដែលគាត់ដាក់ឡានគាត់លៀងហើយគាត់បានជួប ម្ចាស់អាជីវកម្មកន្លែងលៀងរົດយន្តហ្នឹងចេះយកចិត្តយកថ្លើមគាត់បដលសេវាបន្តថែមកឲ្យគាត់ធ្វើឲ្យគាត់សប្បាយចិត្តនៅក្នុងពេលដែលគាត់រងចាំរົດយន្តគាត់តម្រាំតលៀងបានចប់ដល់រូបហ្នឹងអឺនិយាយទៅគឺថាសំណួរចុងក្រោយនេះមានផ្នែកពីរចំណុចសំខាន់សំខាន់គឺពីរចំណុចបាទចំណុចទី1គឺថាធ្វើយ៉ាងម៉េចឲ្យខ្លួនហ្នឹងคลายទៅជាអ្នកលក់ដែលល្អជាងគេហើយទី2គឺ បាទតែជាខ្លួនលក់ដាច់មានប្រាចំណូលច្រើនហ្នឹងតែត្រូវគ្រប់ក្រងប្រាដែលដែលជាចំណូលដែលបានពីការលក់ហ្នឹងយ៉ាងណាដើម្បីឲ្យមានលំហោសាច់ប្រាក់ល្អហើយពង្រីកអាជីវកម្មហ្នឹងឲ្យបានកាន់តែល្អប្រសើរចា៎អឺខ្ញុំសូមឆ្លើយដោយគិតថាអ្នកលក់ដែលល្អគឺជាអ្នកលក់ដែលអ្នកទិញ satisfy ច្រើនជាងគេបាទអូខេអ្នកលក់ដែលល្អគឺជាអ្នកលក់ដែលអ្នកទិញ satisfy ច្រើនជាងគេបាទយើងត្រូវគិតយើងត្រូវចាំឲ្យច្បាស់ថា ប uh, la sog, no ើអ្នកទិញស្រឡាញ់អ្នកលក់ណាច្រើនជាងគេគឺអ្នកទិញនឹងទិញផលិតផលរបស់អ្នកលក់នោះច្រើនជាងគេបាទអញ្ចឹងការដែលធ្វើឲ្យអ្នកទិញស្រឡាញ់ចូលចិត្តឬនិយមចូលចិត្តច្រើនជាងគេគឺកើតចេញពីទី1គឺសមត្ថភាពក្នុងការធ្វើការបោះស្រាយទៀតងជាមួយនឹងអ្នកទិញបាទជាមួយនឹងអតិថិជនបាទសមត្ថភាពនៃការធ្វើការបោះស្រាយទៀតងជាមួយនឹងអ្នកទិញបាទ ហើយចំណុចទី2នឹងគឺថាការបន្តបាទការបន្តសកម្មភាពតំណាក់តំណងទៅខាងក្រៅមានន័យថាកុំចាំអតីតជនមករកយើងដូចខ្ញុំបញ្ជាក់ជូនងស្រីមុំមុននឹងមិនចឹងកុំចាំអតីតជនមករកយើងបាទមានពេលខ្លះយើងរងចាំអតីតជនមានន័យថាយើងហួសពេលហើយโอเคបាទបើយើងទៅរកអតីតជនគឺមិនចេះហួសពេលទេបាទនឹងហើយហើយចំពោះការគ្រប់គ្រងលំហោសាច់ប្រាក់សូមចាំថាយើងធ្វើអាជីវកម្ម នៅពេលដែលយើងបានចំណូលមកនេះបាទឬក៏បានចំណេញមកគុំគុំឲ្យចំណេញពីអាជីវកម្មមួយមិនទាន់ដឹងអីផងយើងចាប់ផ្ដើមគិតទៅធ្វើអាជីវកម្មមួយផ្សេងទៀតបាទសុំឲ្យប្រយ័ត្ននៅកន្លែងហ្នឹងមានពេលខ្លះគាត់ដកលុយទៅទិញដីគាត់ដកលុយទៅទិញផ្ទះគាត់ដកលុយទៅទិញឡានគាត់ដកលុយទៅធ្វើអ្វីមួយណាតែមិនទៀងទងជាមួយនឹងអាជីវកម្មហ្នឹងចា៎គាត់យើងយល់ថាល្អយើងទៅធ្វើបែបហ្នឹងប៉ុន្តែបើសិនជាយើង តុបមួយផ្លែតបាទយើងទុចមួយផ្លែតហើយយើងគិតឡើងវិញហ្នឹងយើងគិតឡើងវិញថាបើមិនជាយើងຕົកលុយនឹងដើម្បីបំលនៅក្នុងអាជីវកម្មនឹងវាល្អប្រសើរជាងយើងយកលុយនឹងទៅទីញដីឬទេទៅទីញឡានឬទេទៅធ្វើផ្ទះដែរឬទេបាទមានពេលខ្លះគឺថាយើងកំពុងតែប្រជែងគេនៅក្នុងអាជីវកម្មស្រាប់តែយើងផ្លេចខ្លួនយើងទៅប្រជែងគេនៅក្នុងការធ្វើផ្ទះដោយឃើញគេរ៉ូស៊ីដូចយើងគេសង់ផ្ទះមុនចា៎បាទអញ្ចឹងកុំអោយចាញ់ច្រិតគេយើងទៅធ្វើផ្ទះដែរ ប៉ុន្តែយើងអត់បានមើលខ្លួនឯងថាតើយើងកំពុងប្រជែងគេនៅក្នុងស្ថានភាពមួយដែរមែនតើទៅការពិតយើងកំពុងប្រជែងគេនៅក្នុងស្ថានភាពធ្វើអាជីវកម្មដំណើរការបានយ៉ាងល្អហើយយើងអត់បានគិតថាលັດតិភាពរបស់យើងមិនធានាអាចធ្វើផ្ទះបានដូចគេទេឬក៏ជួនកាលយើងអត់បានដឹងថាការដែលមាណែទៀតគាត់សម្រាប់ចិត្តធ្វើផ្ទះហ្នឹងគឺសម្រាប់ចិត្តខុសទេចា៎ហើយយើងទៅធ្វើតាមគេមានន័យថាយើងក៏ទៅបានទៅរួមចំណែកខុសជាមួយនឹងគេ តែបើគេទឹកគេធ្វើត្រូវមានពេលខ្លះក៏យើងខុសតែបើមិនតែគេធ្វើខុសគឺយើងនឹងខុសជាមួយគេបាទហើយវាធ្វើឲ្យយើងហ្នឹងគឺថាចាល់ដើមហើយទីបំផុតទៅគឺថាយើងស្ទះក្នុងការបំលសាច់ប្រាក់ធ្វើឲ្យអាដញ្ញាជីវកម្មរបស់យើងហ្នឹងគឺมันអាចទៅមុខរួចបាទទីបំផុតយើងទៅបន្ទោសថាមកពីវាសយអ៊ីចេះមកពីវាសយចុះបាទណាយើងទិញថ្ងៃវ័នតម្លៃធូលែងបានយើងលក់ចំណេញបានតិចជាងមុនអឺបတ်បញ្ជីទៅវាទៅជា dương lên cho anh đó và dương ta tôi tội tôi tội tới thôi tội tội tội, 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 tội